ួរតែមានម៉ាស់តាមខ្លួនបាទចូលទីប្រជុំជនគួរតែពាក់ម៉ាស់ឲ្យបានជិតល្អបើសិនជាជៀសវាងបានក៏គួរតែកុំទៅទីប្រជុំជនដែលមានមនុស្សច្រើនក្លឹបហាត់ប្រាណគឺជាហានិភ័យខ្ពស់សម្រាប់ការបន្តឆ្លងនៅវីរុសនេះអញ្ចឹងក្លឹបហាត់ប្រាណគឺព្រោះថាការដកដង្ហើមចេញចូលអ្នកដែលចូលហាត់ប្រាណដឹងហើយបាទគឺចេញក៏ខ្លាំងចូលក៏ខ្លាំងហើយនៅក្នុងក្លឹបហាត់ប្រាណនោះក៏មិនមានខ្យល់អាកាសចេញចូលស្រួលដែរអញ្ចឹងវាជាហានិភ័យខ្លាំងណាស់អញ្ចឹងជាកន្លែងមួយដែលបងប្អូនគួរតែប្រយ័ត្នប្រយែងអញ្ចឹងយើងបានអារម្មណ៍មកមើលបដាលគូអាយរបស់យើងនៅវិញម្ដងគឺប៉ាវភេរិតជេនឌីណាប៉ះជាមួយនឹងចលឹមឆៃពីខាខេសារ៉ាញ៉ាកដាលបាទមួយយៈនេះបានឡើងវាយចាប់គូឯករហូតបាទជាដេណាបងប្អូនដឹងហើយមករយៈចុងក្រោយនេះរសារជើងជំនះរបស់គេបានជាហោហែបាទក្រោយពីវិលមកកាន់សង្វៀនវិញក្រោយបន្ទាប់ពីជេបានសម្រាប់បំណងនៅក្នុងបាទហៅថាផ្នែកបេះដូងបាទគឺគៀបកាពីវាជាមួយនឹងព្រះយាដ៏ប្រសោភាបាទហើយគេក៏មានកម្លាំងចិត្តនៅក្នុងការវិលចូលកាត់សង្វៀនវិញហើយក៏បន្តមកក៏បានសាងស្នាដៃជាហោហែដោយបន្តការប្រកួតរបស់គេมันមានសន្ទុះគេថាសម្រុកបុកឲ្យវាគេថាឆ្ងាញ់បងប្អូនដែលជួបសាណាចូលចិត្តកីឡាករវាយបែបសម្រុកក៏ពិតមែនប៉ុន្តែការប្រកួតបែបនេះគឺធ្វើឲ្យកីឡាករមានបាទគេថាមានការពៀតរួនខ្ពស់បាទនៅក្នុងការប្រកួតហើយនឹងការរក្សានៅសុខភាពក៏ដូចជារាងកាយរបស់ខ្លួនឲ្យបានល្អបានយូរអង្វែងបាទនិយាយណាមុខមិនសូវមានស្នាមបាយទេដោយសារការប្រើយុទ្ធសាស្ត្របាទវាយប្រើក្បាច់មួយបាទព្រោះការប្រកួតប្រដាល់កីឡាប្រដាល់គុនខ្មែរយើងវាយគឺយកវាយទៅបន្ទូដែរបាទបងប្អូនជាពិសេសបងប្អូនកីឡាករណាបាទវាយកបន្ទុះវាយកចំហចំហៀនឲ្យច្បាស់ក្បួនបាទមិនចេះតែមកវាយតពីតពាមិនដឹងកែងបកកែងបត់មិនដឹងថាទាត់កាប់ចានបែបម៉េចចេញចម្រុងបែបម៉េចយើងចេះតែមកវាយបតែបតោះគ្នាដើម្បីយកតែឈ្នះអាហ្នឹងមិនមែនក្បាច់គុណបរានខ្មែរទេណាបងប្អូនជាពិសេសបងប្អូនកីឡាករបាទចាប់ទឹកទី1អ្នកប្រដាល់ឆ្លើមឆៃពេកាខែបាទតូនសលរូបពេកបាទឥឡូវឈានចូលដល់ទឹកទី2ហើយបាទប្រិទ្ធមង្គលក្រហមបាទពីមុនយេនឌីណាហើយខ្ញុំម៉ាត់នឹងយេនម៉ៅឥឡូវបាទយេនពីរអ្នកកម្លាំងកងគ្នាមួយដាក់បោប្រិទ្ធវិញតែម្ដងតតទៅវិញមកម្នាក់មួយជើងបាទរៀងក្រហមដែរបាទទីដៃមករបស់បោប្រិទ្ធតែឆ្លើមឆៃថយបាទរៀងចំណាស់ជាងមុខកីឡាករពេលហ្នឹងចំណាស់ចំណាស់អញ្ចឹងតែអាយុនឹងតិចដែរទេដោយសារតែគាត់បែកច្រើនពេកអញ្ចឹងដល់ពេកទេពេលខ្លះមានស្នាមជ្រីជ្រួញស្នាមផ្លែលើមុខអញ្ចឹងហើយឃើញចំណាស់ទៅបាទនិយាយនេះណាតាត់មួយមួយតែសឹកល្អមែនតើហើយចំកោដៅតែធ្ងន់ចាប់ជើងមិនមាត់ម្ដាយស្ដាំចុកមួយឡងមកវិញមកមុខរបស់ច្រឡំឆៃរៀងឡងក្រាស់មែនតើណាមុខដៃបាទឆក់ស្នាមមួយដែររៀងបញ្ឆាបន្តិចច្រឡំឆៃបោរិទ្ធឡើងមើលក្រោមមើលក្រោមច្រឡំឆៃចាក់ខាងក្រោមវិញបាទទីណាបោះដៃមកបាទលោកឆ្វេងលោកឆ្វេងទីបោរិទ្ធរៀងថយបន្តិចច្រឡំឆៃតាត់ឆ្វេងតែស្នាមនេះបោរិទ្ធចាប់បាត់មាត់ស្នាមតាត់ស្នាមសងវិញដូចគ្នាហៅឆ្វេងស្ដាំចាក់ខាងក្រោមពីច្រឡំឆៃបាទចេញគុណគុណល្អច្រឡំឆៃតែបោប្រិទ្ធក៏មិនណយបាទតាត់បានគុណល្អល្អដូចគ្នាច្រឡំឆៃតាត់ខាងក្រោមតែបោប្រិទ្ធរៀងនៅកលៀតរេងនេះហើយមាត់ម្ដាយស្ដាំតែច្រឡំឆៃតាត់ខាងក្រោមឆក់បានមុតចូលមកថាទៀតសៅឆ្វេងមួយទៀតកេងអត់
លើមឆៃគាត់ខាងក្រោមបោលរត់ចង់កៀងចលើមឆៃបុកខ្លាំងពេកចង់ដឹកនេះបាទគាត់ឆ្វេងស្កាត់មកល្អវិញខកស្ដាំទីណាគាត់ឆ្វេងគាត់ឆ្វេងស្កាត់ម្នាក់មួយជើងបាទលន់ផ្លាច់ផ្លាច់តែម្ដងបោលរត់បើប្រសិនបើនៅដាក់កលៀនកលៀនវិញអញនឹងបបាក់របស់ចលើមឆៃវិញដាក់ម៉ាត់ពីបោលរត់តែឆ្វេងតែគាត់ឆ្វេងស្កាត់សងលឿនលឿនដូចគ្នាបាទគាត់ឆ្វេងពីចលឹមឆៃភិរិទ្ធចូលមិនបានស្ដាប់ល្អមែនតើបាទថាបាត់បានពេញល្អបន្ទុកក៏កាប់តាមនឹងដែរគាត់ការោមួយមួយទៀតចលឹមឆៃហាក់បីដូចជាដឹងតិចនិចរបស់ប៉ោភិរិទ្ធច្រើនជាងមុនបាទព្រោះថាចាញ់មុនលឿនហើយធ្វើឲ្យប៉ោភិរិទ្ធរត់តែសងមិនទាន់តែសងមិនកាំងបាទចាញ់មកនឹង12បៃតងគាត់ឆ្វេងមិនស្ដាប់គាត់ឆ្វេងសងវិញអូចូលមួយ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 តាត់ខាងក្រោមពីចលឹមឆៃចូលតាត់ឆ្វេងមកបញ្ឆោតល្អវិញបាវិរិទ្ធចាប់ទឹកទី2ទិញស្រាវិកម្ពុជាដើម្បីទទួលបានការរួននៅដល់ទាន់សម័យបាទទស្សនាជាបន្តទៀតគូឯចុងក្រោយចូលដល់ទឹកទី3បាទដែលជាការប្រកួតគូសងសឹករវាងគុនខ្មែរបាវិរិទ្ធនិងចលឹមឆៃមកពីប្រទេសថៃបាទតាត់តាមទីណាឬក៏បាវិរិទ្ធជាយឹមម៉ាត់ពីដៃសងទៅវិញបាទចលឹមឆៃនៅតែសម្រាប់ទៅលើប៉ោប្រិទ្ធដដែលគាត់ម្នាក់មួយជើងគាត់មួយទៀតតែត្រូវប៉ោប្រិទ្ធធាក់ឲ្យថយគាត់ខាងក្រោមដដែលបាទជាយឹមទាត់ឲ្យប៉ោប្រិទ្ធកាំងខាងក្រោមនឹងមកបាទចូលទាត់ខាងក្រោមទៀតនេះនេះបាទសងដាំវិញថយផុតមួយដៃទាត់មួយទៀតអូយបាទដឹងយុទ្ធសាស្ត្រប៉ោប្រិទ្ធច្រើនមែនតើលឹកនេះគេហៅថាមកសុំសងសឹកមកសុំឈ្នះតែម្ដងនេះបាទអ្នកឆ្វេងពីប៉ោប្រិទ្ធចលឹមឆៃចូលចូលទាត់ខាងក្រោមទៀតបាទហើយនឹងខូចខាងក្រោមមកបន្តញយញយអ្នកឆ្វេងមួយទៀតធាក់សងវិញពីប៉ោប្រិទ្ធទាត់ខាងក្រោមដដែលបាទកន្លែងហ្នឹងហើយដែលកន្លែងដែលចលឹមឆៃតែងតែវាយទៅលើប៉ោប្រិទ្ធអីយ៉ាតោទាត់ខាងក្រោមទៅចង់ជឿជើងតាមរីនេះវាខ្លះអាចយុទ្ធសាស្ត្ររបស់ប៉ោប្រិទ្ធវិញចូលទាត់ស្ដាំទាត់ស្ដាំមួយទៀតអូយបាទទៅយកជើងផ្ទះកំលៀងប៉ោប្រិទ្ធកាំងចូលមិនចុះវិញតាមជួយតាមឥឡូវចូលវាយចង្គុំម្ដងបាទកាច់ជ្រះគេអត់បើកាច់ជ្រះគេទៅឡើងចង្គុំបានណែមួយបានមួយហើយបានមួយហើយកំពុងតែឡំគ្នាឡំគ្នាបានមកចង្គុំឆ្វេងមួយទៀតពីប៉ោភិរិទ្ធរត់តាត់ខាងក្រោមទៅដែរកម្រឃើញប៉ោភិរិទ្ធខូចជើងខាងក្រោមណាបាទអ្នកដែលតាត់ប៉ោភិរិទ្ធខូចខាងក្រោមបានដូចជាមានកលាំដាំមានអីជាដើមណាបាទចប់បែកទួលដួលខ្លួនឯងវិញបាទចូលខៅឆ្វេងពីប៉ោប្រិទ្ធចង្គង់ថយផុតបុកចង្គង់សងវិញល្អមែនតើប៉ោប្រិទ្ធបាទដល់ពេលវាយចង្គង់ប៉ោប្រិទ្ធមានតាមជើងវិញហ៎ចង្គង់ពីប៉ោប្រិទ្ធមួយទៀតចង្គង់ប៉ោប្រិទ្ធមួយទៀតណាចង្គង់ឆ្វេងចង្គង់ឆ្វេងបុកខ្លួនខ្លួនម្នាក់ខែមកចង្គង់ទៀតលោកអញ្ញាក្រៅសម្រួលអញ្ញាដឹងដឹងដឹងកលាក់វិញនេះដឹងកលាក់វិញហើយតតបាទដូរគ្នាតែជើងគេធ្ងន់ជាងប៉ោប្រិទ្ធចូលហើយចូលវាយចង្គង់ហើយចាប់បានចលឹមឆៃចូលវាយចង្គង់វិញប៉ោប្រិទ្ធមានអោនមុខដៅចូលចង្គង់ចលឹមឆៃចង្គង់ប៉ោប្រិទ្ធអូចង្គង់ប៉ោប្រិទ្ធចង្គង់ប៉ោប្រិទ្ធវាយទួនទួនចលឹមឆៃលេងចង្គង់ចេញប៉ោប្រិទ្ធវិញទឹកនេះហើយចូលការកាត់ទៀតតតខាងក្រោមចលឹមឆៃដដែលប៉ោប្រិទ្ធសងចង្គង់ពេញពេញល្អដូចគ្នាបាទរត់ច្រកឃើញហើយនេះរត់ច្រកឃើញរត់ថយចង្គង់តាមបាទច្រាក់ទៅបោកបាត់អុកទៅខាងក្រោយចូលចកេះវិញចូលថយតែឆ្លើយគេតរហើយចប់ទឹកទី3ទី4 Round 4បាទទស្សនាជិះបន្តទៀតទឹកទី4ហើយបាទមើលមើលទឹក4នេះចលឹមឆៃនៅតែជាយឹមតត់ចតុលបោប្រិទ្ធដដែលឬក៏យ៉ាងណាបាទព្រោះថាចលឹមឆៃគាត់ចាញ់មកចង្គុំបោប្រិទ្ធក៏ចាញ់មកតត់ចង្គង់ចលឹមឆៃចង្គង់ប៉ោប្រិទ្ធវិញនេះចង្គង់ចលឹមឆៃតែចលឹមឆៃក៏អត់សូវឡើងកលៀកអមនេះគាត់ជិះយើងក៏ចុចគល់ផ្លូវទៅលើប៉ោប្រិទ្ធនេះប៉ោប្រិទ្ធឡើងល្អជាងចង្គង់ប៉ោប្រិទ្ធអាយយ
តែចាញ់កាច់បោរត់កាំងវិញណាបោរត់ទៅតោក៏ចូលអោវិញហើយយកកាត់ទាញមកវាយជង្គង់ដូចនេះឲ្យតែជង្គង់ដូចបោរត់តែមកជង្គង់បោរត់ទៀតណាអកាច់ទួលដូចដល់រអល់ទួលទាញឥឡូវហើយលោកអញ្ញាក្រាទេសរិទ្ធសំដួលចូលវាយជង្គង់ទៀតដឹងលែឲ្យបាទអត់ឆោឲ្យបោបោរត់មិនឆោឲ្យលឹមឆៃទាត់កាត់ក្រោមទៀតទេអត់កីឡាករពេលកីឡាករអត់ជិតធ្វើវាយកាចវាយតោកនេះបែកបែកក៏សំខាន់ឲ្យគាត់ឈ្នះអ្នកទៅដៃគូប្រើបច្ចេកទេសបែបណាក៏ដោយឲ្យតែយុទ្ធធរដោយបោករិទ្ធមករះអរចឹងគាត់ប្រយ័ត្នគាត់វាយមិនសូវកាចប៉ុន្មានទេតែគាត់វាយក្បាច់ចង្គង់ខាងក្រោយចង្គង់ឆ្វេងទៅលើឆៃវិញពេញដូចគ្នាគាត់ឆ្វេងចូលទាត់ខាងក្រោមរអល់បន្តិចតែបោករិទ្ធចាក់ទាញឡើងចង្គង់ចាលើឆៃក៏ឡើងចង្គង់បាទបោរិទ្ធជាយំទោះបាត់វិញមិនសោះអស់ឯឡងដាក់ចូលដាក់ចូលទៀតដាក់ដាក់ចូលទៀតចង្គង់ម្នាក់មួយអកាច់កាច់ចង្គង់ចលឹមឆៃតទល់ជាមួយនឹងចង្គង់បោរិទ្ធចលឹមឆៃជាយំទោះទល់រុញបាត់នេះចង់ចាញ់កាច់ចលឹមឆៃវិញបោរិទ្ធដល់តែតែជួយម្នាក់ម្ដាយចង្គង់រឲ្យអាយយយយយលោកអញ្ញាក្រាជួយទាត់កុំឲ្យថែមរៀងខ្លួនមួយនាទីចុងក្រោយក្នុងទឹកទី4ចលឹមឆៃយកទាត់បោរិទ្ធតែបានវាយចង្គង់2អត់ចំទេចលឹមឆៃចង្គង់ហើយចង្គង់ចង្គង់អត់មានបន្ទុកបាទចង្គង់បែបនេះហើយចង្គង់មិនមានបន្ទុករាប់ទេគាត់តែឡើងមកបានហែហើគាត់តែចង្គង់សិចបានលោកអញ្ញាក្រាគាត់ឲ្យបន្ទុកគង់បាទចង្គង់បោរិទ្ធបាទចង្គង់ចលឹមឆៃបាត់ជាប់បោរិទ្ធវាយចង្គង់សងវិញបាទចុះគង់បោរិទ្ធចុះគង់បោរិទ្ធបាទដូចតែខ្ញុំបានជំនាញវាយចង្គង់កាច់ល្មមល្មមកម្លាំងស្វាងនេះគឺចង្គង់អត់មានបន្ទុកវិញទេចោតខាវឆ្វេងមួយចាប់ទាញបវលមកវាយចង្គង់ម្នាក់មួយកាំងរៀងខ្លួនលោកអញ្ញាក្រាស្រួលទៀតបាទកាច់អស់កម្លាំងច្រើនដែរបោរិទ្ធថយទៅដែរគាត់មួយចលឹមឆៃបោរិទ្ធពីរដៃគាត់ឆ្វេងទៀតចលឹមឆៃចូលចង្គង់មកវិញពីណាប់ជាយឹមបន្តថយនៃការថយដដែលតួដួលមិនដួលទេមិនដួលទេគប់ជំហរបានល្អរៀងថយថយតាត់មួយចលឹមចៃអីចាបាទរអល់ដួលចាប់ទឹកទី4ល្មមបាទ1និង911បន្តក្រោយហើយបាទបាទរត់នៅតែជាយំថយគាត់ដាំសងឆ្វេងវិញបាទគេគាត់ធ្ងន់ល្អមែនតើបាទនិយាយទៅចលឹមឆៃគាត់ចេញមកមួយធ្ងន់ហើយបើថាសងទៅវិញមិនងាយស្រុតទេចំហគេរឹងខ្លាំងបាទគាត់ទៀតសងផងចង្គង់ផងរអិលផងចាប់កាច់ទុកកោងរៀងខ្លួនលោកអញ្ញាក្រាស្រួលបាទគាត់ឆ្វេងមួយបាទព្រោះទៅចង់ឈឺជើងស្ដាំហ្នឹងបាទវាតិចតែឆ្វេងច្រើនទេបាទចង្គង់មួយទៀតលោកអញ្ញាក្រាក៏ស្រួលបាទតាត់មួយចាប់ជើងបាត់ចង្គង់បោរិទ្ធចលឹមឆៃចូលតាត់បោរិទ្ធជាយំតាត់វិញបាទតាត់លំលំលោកអញ្ញាក្រាប្រាប់តែកំតោងតែវាតាត់ជាយានចូលកាំងទៀតឥឡូវហើយចង្គង់ចលឹមឆៃបាទដាក់បាយចង្គង់ស្អិតជាប់នឹងព្រោះឯបោរិទ្ធសងមិនចេញទេហើយឆ្វេងតាត់អើយគេតាត់នេះគេទល់បន្តិចហើយហើយចលឹមឆៃចូលតាត់ទៀតបោរិទ្ធតែបានមិនដៃសងបាយចង្គង់ណាមក្រោយគួរចង្គង់រៀងខ្លួនហើយហើយបន្តការប្រកួតទៀតបោរិទ្ធនៅតែថយបាទអាយ៉ាចូលមិនដៃមួយជើងអើបាទតាក់អត់មិនរអល់ហើយអីកាច់ចាក់កោបានចាប់បោកចាប់ពុកទៀតណាបាទចូលទៅតាត់តោងតែវាតាត់បាទរឹកបាត់ផ្ដៃលោកអញ្ញាក្រាក៏សម្រួលតាត់ពេលវេលាបាទបន្តការប្រកួតទៀតចូលតាត់ទោះបានចង្គង់ម្ដងម្នាក់មួយចង្គង់បាត់បាត់ម្ដាយស្ដាប់បាត់ម្ដាយស្ដាប់បដូរគ្នាចាលឹមចៃជាយឹមបាត់កាត់បាត់ឲ្យតែទីណាប្រើកំដាប់ដៃបាត់គឺចាលឹមចៃគាត់ជាយឹមបាត់កាត់ហ្នឹងតែមួយនាទីចុងក្រោយគាត់បាត់ស្ដាប់ជង្គង់របស់នេះបោរអស់រអិលរ៉ៃបាត់រអិលហ្នឹងតែដៃគូគាត់ចេះចាប់ប្រាំងអីតែគាត់ថែមឲ្យជ្រុលស្របគ្នាអាចចាញ់គេចាំប្រយ័ត្ននៅពេលដែលរអិលឬក៏កន្លែងណាមួយបាត់ទៅថយទៅទឹកវិញ
វាយលំទូគោមរបស់ឆ្លើមឆៃទេបានចាប់កាច់តែកាច់ទួលអីយ៉ាកំផែកំផែកំផែកបាទឆ្លើមឆៃលើកមុននឹងអាវិការ2ថ្ងៃទី22ចាញ់ផោលម្ដងហើយតែលើកទីបាយខ្ញុំមិនទៀនទេអ្វីអ្វីអាចនឹងបង្វល់ភពហើយអត់តន់ទួតទួនពីឆ្លើមឆៃតែម្ដងរត់ចាញ់ខំកៅដារត់ចាញ់បោរឹតតែមកលោកនេះគឺធ្វើបានល្អចប់ទឹកទី5បដងបាទអត់ចាញ់ទេថ្ងៃនេះបាទបាទទស្សនិកជនការប្រកួតពេញ5ទឹកក៏ជួចចិត្តហើយចៅក្រុមទាំង5រូបក៏បានផ្ដល់បន្ទូលជំនះចាញ់ដោយឯកឆានដូច្នេះជ័យជំនះនៅពេលនេះបាទមកលើបង្គោលខៀវឆាឡែនឆៃឆាឡែនឆៃបានទទួលជ័យជំនះហើយលើកទី2នេះគឺថាទទួលស្គាល់នៅលើការប្រើប្រាស់ធនធាននិងកម្លាំងរបស់គេធ្វើបានល្អមែនទែន